Welcome to the Daily Global Awareness News Channel on YouTube. នាវាចម្បាំងរបស់អាមេរិកចំនួន2គ្រឿងកំពុងតែធ្វើដំណើរឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ដែលខណ្ឌចែកចិនដីគោកហើយនិងកោះតៃវ៉ាន់ក្រសួងការពារអាមេរិកអានថាការធ្វើដំណើរចល័តរបស់នាវាចម្បាំងនេះគឺដើម្បីបង្ហាញពីការសន្យារបស់សហរដ្ឋអាមេរិកក្នុងការការពារស្ថិរភាពក៏ដូចជាសន្តិសុខនៃតំបន់នេះដែលជាច្រកឆ្លងកាត់នៃនាវាដឹកទំនិញដោយគោរពទៅតាមច្បាប់អន្តរជាតិជាធរមានលំអិតបន្តដោយមកពីសែងយោងតាមផងបញ្ជាការជើងទឹកលេខ7របស់អាមេរិកបានដឹងថានាវា2គ្រឿងប្រភេទនាវាបាញ់នីស៊ីលលំដាប់ Ticonderoga មួយឈ្មោះ USS Antietam មួយទៀតឈ្មោះ USS Chancellorsville កំពុងតែធ្វើដំណើរឆ្លងកាត់ច្រកសមុទ្រ Formos ឬច្រកសមុទ្រតៃវ៉ាន់ប្រភពដដានេះអះអាងថាប្រតិបត្តិការនេះគឺជាប្រតិបត្តិការសាមញ្ញនៅក្នុងដែនទឹកដែលជាតំបន់ដែលត្រូវបានការពារដោយច្បាប់អន្តរជាតិឬសេរីភាពក្នុងការធ្វើដំណើរតាមនាវាក៏ដូចជាការហោះហើរចំណែកអគ្គបញ្ជាការដ្ឋានកងទ័ពជើងទឹកអាមេរិកបានចេញលិខិតប្រកាសមួយដែលបានលើកឡើងថាដំណើរឆ្លងកាត់របស់នាវាចម្បាំងអាមេរិកទាំងពីរគ្រឿងនេះនៅច្រកសមុទ្រតៃវ៉ាន់គឺជាការបង្ហាញវត្តមានរបស់សហរដ្ឋអាមេរិកដែលគោរពការសន្យានិងការបដិញ្ញាជិតក្នុងការការពារស្ថិរភាពព្រមទាំងសន្តិសុខនៃតំបន់នេះតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកដែលអាមេរិកចង់ការពារឲ្យស្ថិតនៅជាតំបន់សេរីនិងបើកចំហជានិច្ចពីខាងភាគីចិនវិញលោកស៊ីយ៉េអ្នកនាំពាក្យអគ្គបញ្ជាការដ្ឋានកងទ័ពចិនទទួលបន្ទុកតំបន់ខាងកើតបានឲ្យដឹងថាកងទ័ពចិនកំពុងតែតាមដានសង្កេតគ្រប់សកម្មភាពនិងអាកប្បកិរិយារបស់នាវាចម្បាំងអាមេរិកដែលកំពុងតែឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់លោកបានបញ្ជាក់ថាកងទ័ពចិនបានទទួលបញ្ជាឲ្យឈរប្រុងជើងជាប្រចាំដើម្បីឆ្លើយតបវិញក្នុងករណីមានការបង្កបញ្ហារោគរឿងណាមួយដោយឡែកក្រសួងការពារជាតិតៃវ៉ាន់បានចេញលិខិតប្រកាសខ្លីមួយដោយគ្រាន់តែបានបញ្ជាក់ថានាវាចម្បាំង2គ្រឿងនៃកងទ័ពជើងទឹកអាមេរិកបានឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ពីជើងទៅត្បូងហើយកងទ័ពតៃវ៉ាន់ទាំងផ្លូវទឹកនិងផ្លូវអាកាសបានតាមដានការធ្វើដំណើរនេះដែលបានប្រព្រឹត្តទៅដោយរលូនប្រក្រតីគូបញ្ជាក់ថាកងបញ្ជាការកងទ័ពជើងទឹកលេខ7របស់អាមេរិកដែលមានមូលដ្ឋានឈរជើងនៅភូមិខាងត្បូងជប៉ុនគឺជាកម្លាំងវត្តមានដ៏សំខាន់បំផុតរបស់កងទ័ពអាមេរិកប្រចាំនៅតំបន់អាស៊ីប៉ាស៊ីហ្វិកតំបន់នេះបាននឹងកំពុងតែឆ្លងកាត់ភាពតានតឹងខ្លាំងបំផុតរវាងចិននិងអាមេរិកបន្ទាប់ពីលោកស្រីប្រធានរដ្ឋសភាអាមេរិកបានទៅទស្សនកិច្ចនៅកោះតៃវ៉ាន់កាលពីដើមខែសីហានេះក្រោយទស្សនកិច្ចដ៏ជំរងចម្រាស់នេះចិនបានធ្វើសមយុទ្ធយោធាទ្រង់ទ្រាយធំមិនធ្លាប់មានហាក់សមការឡោមព័ទ្ធកោះតៃវ៉ាន់និងបានបាញ់មីស៊ីលជាច្រើនគ្រាប់ធ្លាក់ចូលដែនទឹករបស់ជប៉ុនថែមទៀតផង